ព័ត៌មានអន្តរជាតិនៅពេលនេះគឺពាក់ព័ន្ធទៅនឹងមន្ទីរបញ្ចកោននៅថ្ងៃច័ន្ទទី6ខែឧសភាឆ្នាំ2024នេះបាននិយាយថាមើលមិនឃើញពីការប្រែប្រួលឬក៏ភាពមិនប្រក្រតីណាមួយនៃគោលជំហររបស់កងកម្លាំងយុទ្ធសាស្ត្រនុយក្លេអ៊ែររបស់រុស្ស៊ីនោះទេបើទោះបីជាទីក្រុងវ៉ាស៊ីនតោនបានរិះគន់នៅអ្វីដែលខ្លួនហៅថាគឺជាវោហារសាសគ្មានការទទួលខុសត្រូវមន្ទីរបញ្ចកោននៅថ្ងៃច័ន្ទទី6ខែឧសភាម៉ោងក្នុងទីក្រុងវ៉ាស៊ីនតោនបាននិយាយថាមើលមិនឃើញពីការប្រែប្រួលឬភាពមិនប្រក្រតីណាមួយនៃគោលជំហររបស់កងកម្លាំងយុទ្ធសាស្ត្រនុយក្លេអ៊ែររុស្ស៊ីនោះទេបើទោះបីជាទីក្រុងវ៉ាស៊ីនតោនរិះគន់នៅអ្វីដែលខ្លួនហៅថាជាវោហារសាសគ្មានការទទួលខុសត្រូវបន្ទាប់ពីទីក្រុងមូស្គូប្រកាសពីការធ្វើសមយុទ្ធហាត់សមប្រើប្រាស់អាវុធនុយក្លេអ៊ែរតតិកក៏ដោយនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters រុស្ស៊ីកាលពីថ្ងៃច័ន្ទនោះដែរបានប្រកាសថាខ្លួននឹងដឹកនាំការធ្វើសមយុទ្ធយោធាមួយក្រោមការបត់បញ្ជារបស់លោកប្រធានាធិបតីពូទីនដែលនឹងរួមបញ្ចូលទាំងការហាត់សមដាក់ពង្រាយនិងប្រើប្រាស់អាវុធនុយក្លេអ៊ែរតាក់ទិកក្រោយវិមានក្រំឡាំងប្រមានពីការគម្រាមកំហែងបង្កឡើងដោយបារាំងចក្រភពអង់គ្លេសនិងសហរដ្ឋអាមេរិកតែទោះជាបែបនេះក្តីអ្នកនាំពាក្យមន្ទីរបញ្ចកោនលោក Patrick Ryder បាននិយាយថាខាងមន្ទីរបញ្ចកោនមើលមិនឃើញពីការផ្លាស់ប្តូរណាមួយនៃគោលជំហររបស់កំពុងយុទ្ធសាស្ត្រនុយក្លេអ៊ែររុស្ស៊ីនោះទីហើយថាមន្ទីរបញ្ចកោននឹងបន្តតាមដានស្ថានភាពក្រសួងការបរទេសរុស្ស៊ីបានបញ្ជាក់ថាសមយុទ្ធយោធាខាងលើមានគោលដៅធានាការពារបរណភាពទឹកដីនិងអធិបតេយ្យរបស់រុស្ស៊ីក្រសួងការបរទេសរុស្ស៊ីវិញក៏បានសង្កត់ដែរថាសមយុទ្ធនេះគឺជាការឆ្លើយតបទៅនឹងបណ្ដាមេដឹកនាំលោកខាងលិចមួយចំនួនដែលទីក្រុងមូស្គូចោទថាកំពុងជំរុញឲ្យមានការប្រឈមមុខយោធាដាក់គ្នាដោយផ្ទាល់រវាងរុស្ស៊ីនិងបក្សសម្ព័ន្ធយោធា NATOក៏បញ្ជាក់ថារុស្ស៊ីនិងសហរដ្ឋអាមេរិកគឺជាមហាអំណាចនុយក្លេអ៊ែរធំជាងគេបំផុតនៅលើពិភពលោកដោយមហាអំណាចទាំងពីរនេះកាន់ក្បាលគ្រាប់នុយក្លេអ៊ែរជាង 16,600 គ្រាប់នៃក្បាលគ្រាប់នុយក្លេអ៊ែរសរុបរបស់ពិភពលោក 12,100 គ្រាប់រុស្ស៊ីត្រូវបានគេរាយការណ៍ថាមានក្បាលគ្រាប់នុយក្លេអ៊ែរតតិច 1,560 គ្រាប់